តមានណាមួយជីវិតចាំបេះដូងអូនពីអ្នកបងលូនណាអ្នកជាប់ចំណាត់ថ្នាក់បេះដូងទាំងពីរត្រូវការអូនមកបញ្ជាស្រឡាញ់ពីអ្នកឬជឿយកមួយណាអូនជឿមួយណាគ្រឿសុបាទហូងហែងស្រណែនសំឡាយថាស្រឡាញ់បានមិនអាចឈប់ពេញមិនអាចសុនក្បត់អាចចេញពីចិត្តដូចរូបនាងកំពុងគេងនឹងរូបឯងបញ្ជាក់ស្ដែងនឹងសំដែងថាស្រឡាញ់ខ្ញុំតែចិត្តមុំបែកចែកតើកែព្រះជាហេតុនេះស្នេហ៍យើងទាំងពីរតើអ្នកណាមួយជាម្ចាស់បេះដូងអូនពីអ្នកបងនោះណាអ្នកជាប់ចំណាត់ថ្នាក់បេះដូងយ៉ាងពីរឬក៏អូនបងមិនជាស្រឡាញ់ពីអ្នកឬជាយកមួយណាស្នេហ៍មិនអាចតម្រូវឲ្យតើបីចិត្តព្រះក្តីមិនអាចឲ្យស្រីចែកជាពីរក្តីស្នេហ៍ឬក៏អូនម្នាក់មកចិត្តស្ងួតបងភ្លេចគេឲ្យបានទូអូនឲ្យបងចាំបងអាចទ្រាំបានតែមិនហ៊ានបាចិត្តអូនមានគេច្រើនជាងបងក៏មិនហ៊ានខាត់បេះដូងបងក៏សុំសំណមត់បាញ់ចំស្នេហ៍នេះតើអ្នកណាមួយជាម្ចាស់បេះដូងអូនស្រីចែកជាពីរក្តីស្នេហ៍រេកាអូនមិន